បាទសួស្តីបងប្អូនបាទនៅក្នុងវីដេអូនេះគឺខ្ញុំធ្វើបង្ហាញអំពីរបៀបដាក់ស៊ុំនៅជុំវិញរូបភាពឬក៏វីដេអូនៅក្នុងកម្មវិធី CapCut នៅក្នុងកុំព្យូទ័របាទដូច្នេះយើងចូលទៅក្នុងគ្នាបានអញ្ចឹងខ្ញុំបើកកម្មវិធី CapCut ឲ្យហើយខ្ញុំក៏បាន import រូបភាពមួយហើយនិងវីដេអូមួយចូលមកដែរអញ្ចឹងខ្ញុំទាញរូបភាពចូលក្នុង timeline account ឲ្យបានបាទបន្ទាប់មកយើងចូលមើលពាក្យខាងនេះបាទយើងជ្រើសយក mask បាទជួយយកវាទៅអញ្ចឹងមាន circle មាន rectangle និង heart បាទខ្ញុំយក rectangle ចុះបាទតោះមកខ្ញុំទាញតិចបាទធំតិចចុះតោះមកយើងចូលមក basics បាទយើង scroll ចុះក្រោមរកពាក្យ canvas នេះ canvas បងប្អូនបាទអញ្ចឹងយើងចុចលើវាទៅនេះយ៉ាងនេះជ្រើសយក color បាទយើង color យកពណ៌សបានពណ៌ផ្សេងៗក៏បានតាមការស្រឡាញ់របស់បងប្អូនអញ្ចឹងយកពណ៌មួយនេះចុះបាទតមកខ្ញុំមកឈរនៅលើរូបភាពវិញនៅក្នុង timeline បាទអញ្ចឹងខ្ញុំ click right click ខាងស្ដាំជ្រើសយកពាក្យ create compound clip បាទតមកយើងចូលមក mask វិញបាទយើងយកអានោះដែរ rectangle បាទបានហើយបងប្អូនអញ្ចឹងយើងទាញទៅយើងទាញវាបន្តិចទៅយើងវានឹងចេញពណ៌យើងមិនបានពណ៌ទាញទៅបាទនេះគឺរបៀបដាក់ស៊ុំនៅជុំវិញវីដេអូឬក៏រូបភាពបាទនេះគឺវីដេអូមួយទៀតបាទខ្ញុំដាក់ចូលអញ្ចឹងរបៀបធ្វើដូចតែគ្នាទេបាទអញ្ចឹងយើងចូលទៅពាក្យ mask យើងយក rectangle ទៅបាទតមកយើងចូល basic បាទយើងចូល basic មកបាទយើងរក canvas ដែរបាទនេះអញ្ចឹងយើងយក color បាទយើងយកពណ៌នេះក៏បានដែរបាទតមកយើងឈរនៅលើនោះដែរយើងចុច right click ខាងស្ដាំជ្រើសយក create compound clip ដដែលបាទតមកយើងចូលទៅ mask វិញបាទយើងយក rectangle បាទនេះបងប្អូនចេញឲ្យពណ៌បាទអញ្ចឹងខ្ញុំអាចទាញចេញតិចឬក៏យើងសេរីឲ្យទូចតិចតាមការសេរីរបស់បងប្អូនអរគ្នាបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណេះទេរបៀបដាក់ស៊ុំឬក៏ frame នៅជុំវិញរូបភាពឬក៏វីដេអូបាទតាមកម្មវិធី CapCut នៅក្នុងកុំព្យូទ័របាទ